ប្រជាជនក្នុងពិភពលោកចំនួន 3,000 លាននាក់អាចនឹងត្រូវផ្លាស់ទីលំនៅនិងធ្វើចំណាកស្រុកដើម្បីគេចចេញពីអាកាសធាតុក្តៅដោយវាខ្សាច់នៅពាក់កណ្តាលសតវត្សរ៍ខាងមុខប្រសិនបើមនុស្សមិនអាចកាត់បន្ថយកម្មភាយកាបូនឌីអុកស៊ីតចូលទៅក្នុងបរិយាកាសនឹងមានការផ្លាស់ប្តូរអាកាសធាតុដ៏ធំមួយនៅលើភពផែនដីវាស្ទើរតែ 20% នៃពិភពលោកនៅក្នុងឆ្នាំ2070ដែលនឹងបណ្តាលឲ្យមានប្រជាជន 3,000 លាននាក់ឬ 1/3 នៃមនុស្សទាំងអស់ត្រូវធ្លាក់ក្នុងអាកាសធាតុដែលក្តៅដោយវាខ្សាច់សាហារ៉ាការព្យាករណ៍ខាងលើកើតឡើងពីលទ្ធផលនៃការសិក្សាដោយប្រើគំរូកុំព្យូទ័រដែលត្រូវបានរៀបចំឡើងដោយក្រុមអ្នកវិទ្យាសាស្ត្រអន្តរជាតិមកពីប្រទេសចិនសហរដ្ឋអាមេរិករួមទាំងប្រជាជាតិអឺរ៉ុបផងដែរហើយទើបតែបានចុះផ្សាយនៅក្នុងនិន្នានុប្បវត្តិសិក្សា PNAS កាលពីថ្ងៃទី4ខែឧសភាកន្លងទៅនេះមានការនាំយកទិន្នន័យប្រវត្តិសាស្ត្រកាលពី 6,000 ឆ្នាំមកវិភាគរហូតដល់តែគេរកឃើញថាមនុស្សជាតិអាចរស់នៅនិងទទួលបានជោគជ័យក្នុងការបង្កើតអរិយធម៌ល្អៗនៅក្នុងមជ្ឈដ្ឋានផ្សេងៗប៉ុន្តែនៅក្នុងកត្តាសេតនភាពវាហាក់ដូចជាអាកាសធាតុដែលមនុស្សរស់នៅនៅល្អនៅឡើយទេគឺមានសេតនភាពជាមធ្យមពេញមួយឆ្នាំក្នុងចន្លោះពី11ទៅ15អង្សាសេដែលគេស្គាល់ថាជាអាកាសធាតុដែលសមប្រកបសម្រាប់ជីវិតមនុស្សនៅឆែប្រៃនៅអូស្ត្រាលីនឹងក្លាយជារឿងសាមញ្ញនៅពេលអនាគតទឹកមហាសមុទ្រនឹងហូរលឿនជាងមុនហើយវាអាចជាកត្តាដែលបណ្ដាលឲ្យមានការប្រែប្រួលអាកាសធាតុបរិយាកាសនៅលើភពផែនដីមានធូលីនៅក្នុងខ្យល់ច្រើនជាងការរំពឹងទុករហូតដល់4ដងការកេរនីដែលនាំយកដែនកំណត់នៃសេតនភាពខាងលើមកពិចារណាបានបង្ហាញថាកម្ដៅនៅលើផែនដីនៅតែបន្តការឡើងដោយគ្មានការខកខានឬដែលគេហៅថាស្ថានភាព CP8.5 វាធ្វើនៅបន្តច្រើននៅលើពិភពលោកបាត់បង់អាកាសធាតុសម្រាប់មនុស្សក្នុងរយៈពេលពាក់កណ្ដាលសតវត្សឬ50ឆ្នាំក្រោយដោយសារតែសីតុណ្ហភាពខ្ពស់ជាងនេះនឹងបង្កឲ្យមានអាកាសធាតុដូចគ្នាទៅនឹងវាខ្សាច់សាហារ៉ាដែលជាកន្លែងមួយក្នុងចំណោមកន្លែងដែលក្តៅបំផុតនៅលើពិភពលោកហើយមានសីតុណ្ហភាពប្រចាំឆ្នាំជាមធ្យមលើសពី29អង្សាសេលើសពីនេះអាកាសធាតុក្តៅនិងស្ងួតខ្លាំងនឹងបណ្ដាលឲ្យមានគ្រោះទុរភិក្សហើយមានមនុស្សស្លាប់ដោយសាររលកកម្ដៅជាច្រើននៅទីបំផុតមនុស្សអាចធ្វើចំណាកស្រុកក្នុងគ្រាធំមួយដើម្បីទៅតំបន់ដែលមានសីតុណ្ហភាពសមស្របសម្រាប់ការរស់នៅផែនទីព្យាករណ៍អាកាសធាតុនាពេលអនាគតដែលក្រុមអ្នកស្រាវជ្រាវបានបង្កើតបង្ហាញថាតំបន់ភាគច្រើននៃប្រទេសប្រេស៊ីលនឹងមិនអាចប្រើប្រាស់សម្រាប់ការរស់នៅបានទៀតទេក៏ដូចជាផ្នែកខ្លះទៀតនៃមជ្ឈមណ្ឌលពានិងឥណ្ឌាដែលត្រូវគ្របដណ្ដប់ដោយអាកាសធាតុក្តៅខ្លាំងក្រៅពីនេះសហរដ្ឋអាមេរិកនៅភាគខាងត្បូងផ្នែកខ្លះនៃអឺរ៉ុបនៅតំបន់មេឌីទែរ៉ាណេផ្នែកខ្លះនៃប្រទេសអូស្ត្រាលីក៏នឹងត្រូវរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរផងដែរផែនទីព្យាករណ៍អាកាសធាតុខាងលើបានបង្ហាញបន្ថែមថាប្រទេសក្នុងតំបន់ក្បែរតំបន់អេក្វាទ័រដែលភាគច្រើនជាប្រទេសក្រីក្រនឹងត្រូវរងផលប៉ះពាល់យ៉ាងខ្លាំងបំផុតពីការប្រែប្រួលអាកាសធាតុលើកនេះដូច្នេះសម្រាប់ប្រទេសកម្ពុជានិងប្រទេសជិតខាងព្យាករណ៍ថាសីតុណ្ហភាពនឹងកើនឡើងច្រើនរហូតដល់មានការផ្លាស់ទីលំនៅដ៏ធំនៃចំនួនប្រជាជនដ៏ច្រើនសម្បើម